បន្ទាប់ពីរដ្ឋាភិបាលរបស់គណៈបកប្រជាធិបតេយ្យដឹកនាំដោយលោកឈៀនវ៉មត្រូវបញ្ចប់រួចតែរដ្ឋមន្ត្រីម្នាក់ជាប់ពាក់ព័ន្ធក្នុងរឿងលោកនេសាទនៅខាក្រហមហើយបន្ទាប់ពីរដ្ឋាភិបាលលោកប៉ែននុតត្រូវរងបាជើងប្រាំមួយខែក្រោយមកទៀតលោកអៀវកប្រធានរដ្ឋសភាត្រូវបង្ខំចិត្តនិយាយសម្រុះសម្រួលជាមួយអ្នកតំណាងរាស្ត្រគណៈបកប្រជាធិបតេយ្យឲ្យតែងតាំងលោកយ៉ែមសំបូជា ជានាយករដ្ឋមន្ត្រីជំនួសលោកប៉ែននុតតាមសេចក្តីស្នើសុំរបស់ព្រះមហាក្សត្រព្រះបាទនរោត្តមសីហនុលោកអៀវកជាវរៈជនអ្នកប្រជាធិបតេយ្យមួយរូបដែលមានគុណសម្បត្តិច្រើនជាពិសេសលោកក៏ជាអ្នកដែលប្រកាន់ជំហរទៀងត្រង់ហើយមកចាត់បំផុតចំពោះគូកាឯករាជ្យជាតិ ប៉ុន្តែការដែលលោកសុកចិត្តនិយាយឲ្យអ្នកតំណាងរាស្ត្រតំណាងមតិភាគច្រើនបោះឆ្នោតតែងតាំងលោកយ៉ែមសំបូជាប្រមុខរដ្ឋាភិបាលគឺមកពីលោកយល់ថាទំនាស់ជាមួយព្រះមហាក្សត្រជាយុទ្ធសាស្ត្រមួយមិនល្អសោះនៅក្នុងទីសក្ការៈមួយដែលប្រទេសកម្ពុជាកំពុងទាមទារឯករាជ្យឲ្យបានបរិបូរណ៍គ្រប់ជ្រុងជ្រោយ ប៉ុន្តែសម្រាប់សម្រួលទៅគណៈបកនិងរដ្ឋាភិបាលប្រជាធិបតេយ្យបានត្រូវទទួលថ្មបាក់ទៅវិញរដ្ឋាភិបាលលោកយ៉ែមសំបូបានធ្វើអំពើខុសឆ្គងមួយដែលមិនគួរកើតមានតទៅសោះគឺការបើកកាស៊ីណូដែលជាហេតុនាំឲ្យសិក្សានុសិស្សធ្វើបាតុកម្មយ៉ាងកក្រឹកកក្រែងហើយបានជំរុញឲ្យលោកមាសសាអែមដែលជារដ្ឋមន្ត្រីអប់រំជាតិបិទវិទ្យាល័យស៊ីសុវត្ថិតែម្ដងនៅពេលនោះ សិក្សានុសិស្សស្រីជាប្រតិបត្តិសាររដ្ឋាភិបាលលោកយ៉ែមសំបូដោយប្រើពាក្យស្រោកជាប្រវត្តិសាស្ត្រមួយថាមាសសាអែមយ៉ែមសំបូបើកាស៊ីណូបិទវិទ្យាល័យហ៊ុយម៉ងសូមបញ្ជាក់ថានៅពេលនោះលោកហ៊ុយម៉ងជារដ្ឋមន្ត្រីការពារជាតិគឺនៅពេលនោះហើយដែលប្រាំមហាក្សត្របាទនរោត្តមសីហនុចេញធ្វើអន្តរាគមន៍តែម្ដង នៅថ្ងៃ13កញ្ញាឆ្នាំ1946នោះព្រះមហាក្សត្រប្រកាសរំលាយរដ្ឋសភាចោលហើយតែងតាំងដោយផ្ទាល់ព្រះអង្គឲ្យលោកយ៉ែមសំបូធ្វើជានាយករដ្ឋមន្ត្រីម្ដងទៀតដោយយោងទៅតាមអត្ថបទរដ្ឋធម្មនុញ្ញដែលផ្ដល់សិទ្ធិរបៀបនេះទៅឲ្យព្រះមហាក្សត្រ គឺថាព្រះមហាក្សត្រមានសិទ្ធិធ្វើអន្តរាគមន៍គ្រប់ពេលវេលានៅក្នុងករណីដែលព្រះអង្គយល់ថាជាការចាំបាច់មួយវិញទៀតព្រះមហាក្សត្រព្រះបាទនរោត្តមសីហនុបានសំអាងថាការដែលព្រះអង្គតែងតាំងរដ្ឋាភិបាលដោយគ្មានរដ្ឋសភាដូចនេះគឺមកពីប្រទេសកម្ពុជាកំពុងឆ្លងកាត់គ្រោះភ័យព្រោះនៅពេលនោះពួកអិស្រាអែលខ្មែរនិងសម្ព័ន្ធមិត្តរបស់គេកំពុងតែបង្កើតអសន្តិសុខនៅក្នុងទូទាំងប្រទេស សូមបញ្ជាក់ថានៅឆ្នាំ1946នោះគឺនៅចន្លោះខែមិនិនាក្នុងខែមិថុនាក្រុមអិស្រាអែលនានាកំពុងតែទាស់ទែងគ្នាយ៉ាងខ្លាំងគឺបន្ទាប់ពីចលនាអិស្រាអែលខ្មែរក្រោមការដឹកនាំរបស់ពុកហ៊ុនបានបណ្ដាច់ខ្លួនចេញពីក្រមវៀតមិញនៅខែកុម្ភៈឆ្នាំដដែលនោះដើម្បីរៀបចំរដ្ឋាភិបាលថ្មី ព្រះមហាក្សត្របានស្នើឲ្យគណៈបកនយោបាយនីមួយៗផ្ដល់សមាជិកពីររូបដើម្បីព្រះអង្គតែងតាំងធ្វើជារដ្ឋមន្ត្រីគណៈបកនយោបាយនៅពេលនោះមានចំនួនទាំងអស់8គឺគណៈបកប្រជាធិបតេយ្យគណៈបកសេរីភាពបកទីរីបេរ៉ាល់របស់ព្រះអង្គម្ចាស់ណូរ៉ុនដេតគណៈបកហូលក្រេស៊ីស្តដឹកនាំដោយព្រះអង្គម្ចាស់ណូរ៉ុនដមម៉ុងតាណា គណៈបករេណូដឹកនាំដោយលោកញឹកធួងនិងលោកយងណុលគណៈបករបស់លោកយ៉ែមសំបូគណៈបកប្រជារាស្ត្ររបស់លោកសំញៀនគណៈបករូបរួមជាតិរបស់លោកខឹមទឹកនិងគណៈបកឧត្តមមានជ័យរបស់ដាបជួនដឹកនាំដោយលោកម៉ៅចយនៅទីបំផុតភារកិច្ចរៀបចំរដ្ឋាភិបាលបានត្រូវប្រគល់ទៅឲ្យលោកអៀវកើប៉ុន្តែរដ្ឋាភិបាលលោកអៀវកើ មានថេរវិរៈតែ9ថ្ងៃប៉ុណ្ណោះនៅពេលដែលគណៈរដ្ឋមន្ត្រីប្ដូរផ្កាឥតឈប់ឈរគឺរដ្ឋាភិបាល8ក្នុងរយៈពេល2ឆ្នាំអ្នកនយោបាយខ្មែរត្រូវប្រឈមមុខនឹងបញ្ហានយោបាយដ៏ចម្បងមួយគឺការទាមទារឯករាជ្យបរិបូរណ៍មកឲ្យខ្មែរនៅចុងឆ្នាំ1946តាមរយៈសន្ធិសញ្ញាថ្ងៃ8វិច្ឆិកាបារាំងទទួលស្គាល់ឯករាជ្យរបស់ខ្មែរប៉ុន្តែគឺគ្រាន់តែឯករាជ្យមួយដែលគ្មានន័យអ្វីទាំងអស់
ព្រោះកងទ័ពខ្មែរត្រូវដាក់ឲ្យថិតនៅក្រោមបញ្ជាការរបស់បារាំងដដែលគឺរហូតដល់ពេលមានសន្តិភាពនៅឥណ្ឌូចិនអំណាចជាងពាក់កណ្ដាលជាតិក៏ត្រូវបារាំងរក្សាទុកដដែលអ្នកដឹកនាំគណៈបកប្រជាធិបតេយ្យជាពិសេសលោកអ៊ីវកឺនាំគ្នាប្រឆាំងនឹងលក្ខន្តិកៈប្រគល់ឯករាជ្យដល់គ្មានន័យនេះរបស់បារាំង ប៉ុន្តែទោះតែពីឆ្នាំក្រោយមកទើបប្រាំហាក់សិនចាប់ដើមទៀមទាឯករាជ្យបរិបូរយ៉ាងពេញទំហឹងគឺចលនាមួយដែលមានឈ្មោះថាបូជនីយកិច្ចដើម៣ឯករាជ្យខ្វាសាដវាយាពួររ៉ាឌីបងដងសុងប៉ុន្តែមុននឹងឈានដល់ដំណាក់កាលនោះអ្នកដែលប្រឆាំងនឹងសន្ធិសញ្ញាថ្ងៃ៨វិច្ឆិកាត្រូវប្រឈមមុខនឹងស្ថានភាពមួយដ៏ពិបាក អ្នកដែលប្រឆាំងខាងជាងគេគឺអ្នកដឹកនាំគណៈបកប្រជាធិបតេយ្យជាពិសេសលោកអៀវកឹះដែលបានត្រូវបាត់បង់ជីវិតនៅក្នុងការផ្ទុះគ្រាប់បែកមួយនៅទីស្នាក់ការគណៈបកប្រជាធិបតេយ្យនៅថ្ងៃ14មករាឆ្នាំ1960ឃាតកម្មនេះជាអាចកំបាំងមួយដ៏ធំប៉ុន្តែអ្វីដែលគេដឹងច្បាស់គឺថានៅពេលនោះគឺស្រុកខ្មែរស្ថិតនៅក្នុងអសន្តិសុខ ហើយអ្នកណាក៏អាចធៀបឱកាសបានដែរដើម្បីធ្វើការបំបែកបំបាក់ផ្ទៃក្នុងទោះជាយ៉ាងណាក្តីបន្ទាប់ពីអគ្គស្នងការសាធារណរដ្ឋបារាំង Jean de Raymond បានត្រូវអ្នកបម្រើវៀតមិញម្នាក់ធ្វើឃាតនៅថ្ងៃ29តុលាឆ្នាំ1951 ភាពច្របូកច្របល់កាន់តែមានសភាពស្មុគស្មាញថែមទៀតព្រោះបារាំងចាប់ផ្ដើមចោទប្រកាន់ថាមានអ្នកដឹកនាំខ្លះនៃគណៈបកប្រជាធិបតេយ្យ មានទំនាក់ទំនងជាមួយអង្គការទាមទារឯករាជ្យរបស់វៀតមិញនៅសប្តាហ៍ក្រោយមុននឹងឈានទៅនិយាយអំពីបូជនីយកិច្ចដើម្បីឯករាជ្យដឹកនាំដោយព្រះមហាក្សត្រព្រះបាទនរោត្តមសីហនុខ្ញុំនឹងនិយាយអំពីការកកើតឡើងនៃអ្នកប្រជាធិបតេយ្យខ្មែរជំនាន់ក្រោយព្រមទាំងនានាការផ្សេងៗនៃអ្នកប្រជាធិបតេយ្យខ្មែរសម័យឆ្នាំ1950